អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel KX Money Online អូខេនឹងថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីទៀតដែលចង់ចែករំលែកពុកម៉ែបងប្អូនទាំងគ្នាធ្វើការរកលុយជាមួយកម្មវិធីនេះអូខេកម្មវិធីនេះគឺយើងអាចរកលុយចូលទៅកាន់ Play Store បាននឹងហើយយើងអាចរកលុយចូលទៅកាន់ Play Store បានគាត់ពុកម៉ែបងប្អូនទាំងគ្នាធ្វើការលេងជាមួយនឹងកម្មវិធីនេះអូខេនេះកម្មវិធីនេះដែលខ្ញុំគូសនឹងហើយអញ្ចឹងកុំឲ្យខាត់ពេលយូរទៅគេលេងមិនខ្មិចហើយគេដំឡើងមិនខ្មិចតោះឥឡូវយើងចូលទៅកាន់ Play Store របស់អ្នកគ្នាដើម្បីដំឡើងកម្មវិធីនេះអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅកាន់ Play Store របស់យើងសូមសើចពាក្យមួយនេះទៅហ្នឹងហើយដល់ខ្ញុំគូសហ្នឹងអូខេហ្នឹងហើយសើចពាក្យឈ្មោះហ្នឹងទៅអូខេឬក៏ខ្ញុំអាចដាក់ link នៅខាងក្រោមវីដេអូរបស់ខ្ញុំអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំបានហ្នឹងហើយតោះឥឡូវខ្ញុំធ្វើការចូលទៅក្នុងកម្មវិធីនឹងតែម្ដងដើម្បីលេងជាមួយកម្មវិធីមួយហ្នឹងអូខេហ្នឹងហើយសូមនិយាយទីបើសិនមានសមាជិកថ្មីដែលគាត់មិនទាន់បានជួយ subscribe ក្នុង channel របស់ខ្ញុំទេហ្នឹងហើយអាចចូលទៅជួយ subscribe ក្នុង channel ខ្ញុំម្នាក់មួយផងហើយជួយ like អ្នកមួយផងអូខេហ្នឹងហើយតោះឥឡូវយើងធ្វើការលេងបងប្អូនហ្នឹងហើយហ្គេមហ្នឹងហ្គេមបាក់សៃយើងគិតពីបាក់សៃដែលធំធំហ្នឹងអូខេអញ្ចឹងយើងគិតហើយនេះគឺឃើញគេថាបើសិនបាក់សៃដូចគ្នាយើងត្រូវបុកបាក់សៃហ្នឹងអូខេបុកទៅយើងនឹងឡើងពិន្ទុហ្នឹងហើយអញ្ចឹងតែបាក់សៃពកហមយើងត្រូវគិតវិញអូខេហ្នឹងហើយអញ្ចឹងនិយាយទៅនៅពេលដែលយើងពេលយើងស៊ីបាក់សៃមួយមួយអញ្ចឹងគឺវានឹងតតុយគ្នារហូតហ្នឹងហើយអូខេឥឡូវយើងបានចប់វគ្គហ្នឹងហើយយើងបាន2ដុល្លារ2.26ហ្នឹងហើយឥឡូវយើងសូមចុចធ្វើការលេងទៀតអូខេលុយហ្នឹងគឺយើងអាចយកចូលទៅកាន់ Play Store បានយើងអាចទុកទិញរបស់របរដូចទុកបុកហ្គេមជាដើមហ្គេមណែណាដែលធ្វើការលុយហើយហ្គេមណាដែលលុយលុយអញ្ចឹងយើងអាចធ្វើការបុកហ្គេមហ្នឹងបានអូខេហ្នឹងហើយតោះឥឡូវយើងធ្វើការលេងទៀតទៅហ្នឹងហើយយើងលេងអញ្ចឹងទៅអូខេហ្នឹងហើយយើងធ្វើការមើលពាណិជ្ជកម្មវាតិចទៅអូខេហ្នឹងហើយតាមទីទៅពួកបងប្អូនដល់គ្នាសារពាណិជ្ជកម្មយើងយូរដែរអញ្ចឹងអូខេហ្នឹងហើយតែហ្គេមហ្នឹងងាយស្រួលទេគាត់យើងហោះយកទៅបុកឲ្យត្រូវសัตว์ដូចគ្នាទៅអាពណ៌វាដូចគ្នាតែបើពណ៌ផ្សេងយើងកុំហោះបុកជាដាច់ខាតតែហោះបុកគឺយើងច្បាស់ជាងាប់សัตว์ហ្នឹងហើយអូខេឥឡូវខ្ញុំឈ្នះអតងទៀតហើយហ្នឹងហើយខ្ញុំបាន3ដុល្លារ70សេនហើយ
ហើយទំលេងមិនទេអូខេងាយស្រួលរលួយមែនទែនជាមួយនឹងកម្មវិធីនេះយើងក៏ឲ្យបាក់សៃនេះហោះទៅគឺយើងទទួលបានលុយហើយអូខេហោះបុកគ្នាវាហ្នឹងហើយហោះបុកចឹងទៅវាពណ៌ដូចគ្នាពណ៌ក្រហមក៏មហោបុកហ្នឹងហើយយើងធ្វើការហោះបុកចឹងទៅអើនិយាយទៅយើងអាចគិតឆ្វេងគិតស្ដាំបានពុកម៉ែបងប្អូនអ្នកនេះអូខេអូខេឥឡូវខ្ញុំបានឈ្នះទៀតហើយឥឡូវខ្ញុំបាន2ឡា90ទៀតហ្នឹងហើយអូខេហ្នឹងហើយគឺងាយស្រួលមែនទែនជាមួយនឹងកម្មវិធីហ្នឹងនៃការលេងជាមួយវាក៏ស្រួលយ៉ាងណាអូខេណងៃចឹងខ្ញុំលេងតែមួយនឹងឲ្យពុកម៉ែបងប្អូនតោះគ្នាបានទស្សនាអូខេនឹងនិយាយទៅខ្ញុំនឹងលេងហើយគឺខ្ញុំនឹងបញ្ចប់ត្រឹមហ្នឹងអូខេណងៃឥឡូវខ្ញុំទទួលបាន $3.29អូខេគឺងាយស្រួលមែនទែនឥឡូវយើងធ្វើការមើលលុយរបស់អ្នកគ្នាណងៃ$12បាត់ហើយអ្នកទាំងអស់គ្នាអូខេយើងអាចយកលុយនឹងទៅបុកហ្គេមបានហើយចំនួន$100យើងអាចដកបានអូខេហ្នឹងហើយអញ្ចឹងនិយាយទៅសម្រាប់កម្មវិធីមួយហ្នឹងគឺងាយស្រួលទេចូលម្ដងគឺយើងលេងតែម្ដងអូខេហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ពុកម៉ែបងប្អូនបងប្អូនទាំងគ្នាដែលចូលចិត្តនិយមលេងហ្គេមហើយហ្គេមហ្នឹងត្រូវការលុយនៅក្នុង Play Store ដើម្បីទិញហ្គេមហ្នឹងអូខេអាចលេងហ្គេមមួយនឹងបានដើម្បីយកលុយទៅទិញនៅក្នុង Play Store ទាំងអស់គ្នាអូខេហ្នឹងហើយគឺខ្ញុំបញ្ចប់ហ្គេមតែប៉ុណ្ណឹងអូខេអញ្ចឹង complete ជួយ like ឲ្យជួយ subscribe នៅក្នុង channel របស់ខ្ញុំម្នាក់មួយផងអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយអញ្ចឹងមានកំហុសខុសឆ្គងអីណាសូមអធិស្ឋានផងអូខេ